ទស្សនិកជនជាទីគោរពនេះជាកម្មវិធីផ្សាយស្មារភាពនៃការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ឆ្នាំ2018ដែលរៀបចំឡើងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីផ្សព្វផ្សាយពីគោលនយោបាយរបស់គណៈបកនីមួយនេះមួយនៅក្នុងពេលធ្វើយុទ្ធនាការឃោសនាបោះឆ្នោតចាប់ពីថ្ងៃទី10ខែកុម្ភៈដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2018ដូច្នេះសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាដូចតទៅគណៈបរិជានិយមហ៊ុនសែនពេជ្ររួមប្រមុខរំញាំស្នេហាជាប្រវត្តិសង្ខេបគណៈបរិជានិយមហ៊ុនសែនពេជ្រគណៈបរិជានិយមហ៊ុនសែនពេជ្រកើតចេញពីចលនាតស៊ូរំដោះជាតិបានបង្កើតឡើងដោយព្រះរាជបិតារបស់សម្តេចក្រមព្រះនរោត្តមរណរិទ្ធនាឆ្នាំ1981ដើម្បីតស៊ូរំដោះជាតិមាតុភូមិក្នុងចលនានេះដោយមានព្រះអម្ចាស់នរោត្តមរណរិទ្ធនិងវីរជនស្នេហាជាតិជាច្រើនអ្នកបានដង្ហែតាមផងបានធ្វើការតស៊ូឆ្លងកាត់គ្រប់ឧបសគ្គនិងលះបង់គ្រប់បែបយ៉ាងរហូតបានទទួលជោគជ័យផ្ដើមចេញពីការតស៊ូនេះបានធ្វើឲ្យភាគីខ្មែរចំនួនទាំងអស់ចូលរួមក្នុងតុចរចារហូតឈានទៅបង្កើតបាននូវកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសប្រទេសបារាំងនាថ្ងៃទី23ខែតុលាឆ្នាំ1991ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធក៏ជាហត្ថលេខីក្នុងចំណោមសមាជិកហត្ថលេខីទាំង4នៃភាគីកម្ពុជាថ្ងៃទី27ខែកុម្ភៈឆ្នាំ1992រណសិរ្សហ៊ុនសែនពេជ្របានរៀបចំសមាជរបស់ខ្លួនមួយនៅស្រុកបន្ទាយអំពិលខេត្តឧដុង្គមានជ័យដើម្បីប្តូររណសិរ្សនេះមកជាគណៈបកហ៊ុនសែនពេជ្រនិងថ្វាយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធជាព្រះប្រធានដឹកនាំនៅឆ្នាំ1993គណៈបករាជានិយមហ៊ុនសែនពេជ្រដែលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធបានទទួលជ័យជំនះយ៉ាងត្រចះត្រចង់ដោយប្រជារាស្ត្រខ្មែរយ៉ាងច្រើនលើសលប់បោះឆ្នោតគាំទ្រក៏ប៉ុន្តែលទ្ធផលនេះត្រូវបានបាក់ម្ខាងទៀតទាត់ចោលខ្មែរច្បាំងគ្នាមក26ឆ្នាំហើយមិនទន់ទ្រាំទេនេះគឺជាភ្លើងសង្គ្រាមនិងទុក្ខវេទនារបស់ប្រជារាស្ត្រខ្មែរដែលផ្ដើមចេញពីការលមូបអំណាចរបស់លោកសេនាប្រមុខលន់នល់ធ្វើរដ្ឋប្រហារផ្ដួលរំលំរបបប្រជានិយមនាទសវត្សឆ្នាំ70ជាបន្តបន្ទាប់ប្រទេសកម្ពុជា
និងប្រជារាស្ត្រខ្មែរធ្លាក់ក្នុងវិបត្តិដ៏ធ្ងន់ធ្ងរនិងដុនដាបឥតស្រាកស្រាន្តทำไมยืนรอแต่ทางอาตมไรมีจุดเพี้ยยืนมองอันนั้นដោយសារតែចង់បញ្ជាសង្គ្រាមបង្ហូរឈាមខ្មែរសាជាថ្មីទើបសម្ដេចក្រមព្រះនរោត្តមរណរិទ្ធសពព្រះហរតិតាមព្រះរាជដំណិះរបស់ព្រះរាជបិតាអ្វីដែលជាការប្រែប្រួលដល់ធម៌បំផុតនោះគឺការនាំមកជូនជាតិវិញនូវរបបប្រជានិយមអាស្រ័យធម្មនុញ្ញមានបវជនាជាតិសាសនាព្រះមហាក្សត្រដោយសារតែការសពព្រះហរតិទើបធ្វើឲ្យកម្ពុជាបោះជំហានទៅមុខសង្គ្រាមនិងការរងទុក្ខវេទនារបស់ប្រជារាស្ត្រខ្មែរត្រូវបានបញ្ចប់សង្គមខ្មែរបានប្រែក្លាយទៅជាព្រះរាជាណាចក្រទី2ជាថ្មីហើយសុខសន្តិភាពនិងសេរីភាពការអភិវឌ្ឍប្រទេសក៏បានចាប់ចេញដំណើរពីពេលនោះក្នុងរាជរដ្ឋាភិបាលត្រឹមតែកណ្ដាលអាណត្តិសម្ដេចក្រមព្រះនរោត្តមរណរិទ្ធបានរៀបចំរចនាសម្ព័ន្ធដឹកនាំប្រទេសជាច្រើនរួមមានការបង្កើតក្រសួងបរិស្ថានដើម្បីប្រសិទ្ធភាពក្នុងការការពារថែរក្សាបរិស្ថានព្រៃឈើនិងមច្ឆាជាតិមានការធានាទីផ្សារដល់កសិករដែលបានលក់កសិផលក្នុងតម្លៃខ្ពស់គ្មានការរំលោភសិទ្ធិសេរីភាពគ្មានការរំលោភបំពានលើបញ្ហាដីធ្លីប្រជារាស្ត្រក្រីក្របង្កើតក្រសួងកិច្ចការនារីដើម្បីការពារលើកដំកើងសិទ្ធិស្ត្រីស្មើនឹងបុរសទាំងក្នុងវិស័យនយោបាយនិងសេដ្ឋកិច្ចសង្គមបង្កើតក្រសួងការងារដើម្បីបង្កើតការងារជូនប្រជារាស្ត្រជាពិសេសយុវជនក្នុងវិស័យកាត់ដេរនិងវិស័យនានាទៀតបង្កើតក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ដើម្បីផ្ដល់នូវការសម្របសម្រួលលើកទឹកចិត្តដល់វិនិយោគិនដែលបានចូលមកបណ្ដាក់ទុនផ្ដល់ការងារជូនប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈបង្កើតក្រសួងអភិវឌ្ឍជនបទដើម្បីបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋតាមជនបទនៅទីក្រុងមានការកសាងស្ពានថ្នល់និងបណ្ដាញអគ្គិសនីជាដើមវប្បធម៌ជាតិនិងវិស័យផ្សេងៗទៀតត្រូវបានលើកកម្ពស់និងកែលម្អនៅអាណត្តិទី2សម្ដេចក្រមព្រះនរោត្តមរណរិទ្ធត្រូវបានថ្វាយព្រះឋានៈជាព្រះប្រធានរដ្ឋសភាក្នុងព្រះឋានៈនេះព្រះអង្គបានដឹកនាំអនុម័តច្បាប់ជាច្រើនដែលជាច្បាប់មានសារៈសំខាន់សម្រាប់បម្រើផលប្រយោជន៍ប្រជារាស្ត្រទូទៅនិងតម្រូវការចាំបាច់របស់សង្គមជាតិដោយមើលឃើញពីព្រះកិច្ចដឹកនាំដ៏ត្រឹមត្រូវតាមព្រះរាជមាគ៌ារបស់ព្រះរាជបិតានិងការធ្វើព្រះពលីកម្មដ៏ធំធេងរបស់សម្ដេចក្រមព្រះចំពោះជាតិមាតុភូមិទើបនៅខែមករាឆ្នាំ2015សមាជវិសាមញ្ញមួយបានសម្រេចជាឯកច្ឆន្ទថ្វាយសម្ដេចក្រមព្រះដឹកនាំគណៈបករាជានិយមហ៊ុនសែនពេជ្រសារជាតិថ្មីឡើងវិញបន្ទាប់ពីព្រះអវត្តមានអស់រយៈជិត10ឆ្នាំដើម្បីបន្តធ្វើនៅអ្វីដែលព្រះអង្គនិងគណៈបករាជានិយមហ៊ុនសែនពេជ្រពុំទាន់បានធ្វើកន្លងមកហើយនឹងអំពាវនាវដល់អ្នករាជានិយមអ្នកស្នេហាជាតិទាំងអស់ចូលរួមជាកម្លាំងដើម្បីដោះស្រាយនៅបញ្ហាទាំងឡាយដែលប្រជារាស្ត្រកំពុងប្រឈមក្នុងពេលបច្ចុប្បន្នអ្នកមកពួកអើយលើកអោមែអោលើកអោមែអោ
មចិនគុំដាបានសបាយទុកខាពីចិត្តស្មាសូមបោះឆ្នោតជូនគណៈបរិជានិយមហ៊ុនសែនពេជ្រដើម្បីសន្តិភាពនិងការអភិវឌ្ឍជាតិបោះឆ្នោតជូនគណៈបរិជានិយមហ៊ុនសែនពេជ្រដើម្បីអភិវឌ្ឍភូមិឃុំរបស់លោកអ្នកបោះឆ្នោតជូនគណៈបរិជានិយមហ៊ុនសែនពេជ្រដើម្បីភាពរឹងមាំនៃរបបរាជានិយមនៅកម្ពុជានយោបាយតែមួយគត់ដែលមានលក្ខណៈសម្បត្តិពិសេសខុសប្លែកពីគណៈបកនយោបាយដទៃហើយអាចផ្ដល់ការជឿទុកចិត្តដល់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋាននិងគ្រប់និន្នាការនយោបាយពីគ្រប់គណៈបកខ្មែររួមជាតិគោរពយ៉ាងមុតមាំបំផុតនៅគោលការណ៍ទាំង3គឺ1គណៈបកខ្មែររួមជាតិជាកម្មសិទ្ធិរបស់សមាជិកសមាជិកាទាំងអស់មិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់បុគ្គលណាម្នាក់ឬក្រុមណាមួយឡើយ2គណៈបកខ្មែររួមជាតិមានបពុនិយមមានគ្រួសារនិយមនៅគ្មានអំពើពុករលួយ3គណៈបកផ្នែករួមជាតិដឹកនាំនឹងគ្រប់គ្រងដោយប្រកាន់ខ្ជាប់តាមបែបប្រជាធិបតេយ្យសេរីហើយរាល់ការសម្រេចចិត្តត្រូវអនុម័តដោយសម្លេងភាគច្រើនគណៈបកផ្នែករួមជាតិមានឆន្ទៈស្មោះត្រង់ជាមួយប្រជាពលរដ្ឋមានមនសិការឯកភាពជាតិផ្នែករួមនេះមិនខ្លាចគណៈបកផ្នែករួមជាតិប្រកាន់ខ្ជាប់នៅនឹងនានានយោបាយអភិក្រិតគ្រប់គ្រងនឹងការពៀរប្រីកម្លាំងហើយមិនមែនជាគណៈបកប្រឆាំងក៏មិនមែនជាគណៈបករណបឬអាយ៉ងជាពិសេសមិនមែនជាគណៈបកដែលជ្រុលនិយមនោះឡើយដោយគុណបំណាច់ក្រុមអ្នកតស៊ូប្រយុទ្ធបដាច់តមានអ្វីស្មើឡើយបានហើយឡងផុនទីត្រៃគូកាតន្ត្រីឆន្ទៈនឹងការបដិញ្ញាចិត្តរបស់សមាជិកគ្រប់រូបដោយសុទ្ធិនិយមជាប្រភពធនធានដ៏សំខាន់សម្រាប់ត្រួតត្រងគណៈបកនេះនាំមកនៅសក្តានុពលភាពសម្រាប់ការចូលរួមការបោះឆ្នោតនាពេលខាងមុខនេះមជ្ឈដ្ឋានជាតិនិងអន្តរជាតិបានវាតម្លៃពោះចំពោះគណៈបកផ្នែករូបរាងជាតិមិនអោយជាម្លាញាជីបានឡើយគណៈបកផ្នែករូបរាងជាតិគឺជាគណៈបកនយោបាយតែមួយគត់មានលក្ខណៈសម្បត្តិខុសប្លែកពីគណៈបកនយោបាយដទៃដែលអាចផ្ដល់ការជឿទុកចិត្តដល់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋាននិងនិន្នាការនយោបាយពីព្រោះ1គណៈបកផ្នែករូបរាងជាតិគោរពយ៉ាងម៉ឺងម៉ាត់បំផុតនៅគោលការណ៍ទាំង3គឺគណៈបកផ្នែករូបរាងជាតិជាកម្មសិទ្ធិរបស់សមាជិកសមាជិកាទាំងអស់គ្នាមិនមែនកម្មសិទ្ធិផ្ដាច់មុខរបស់បុគ្គលណាម្នាក់ឬក្រុមណាមួយឡើយគណៈបកផ្នែករូបរាងជាតិគ្មានបពុនិយមគ្មានគ្រួសារនិយមនិងគ្មានអំពើពុករលួយនៅក្នុងគណៈបក
គណៈបកផ្នែករូបរួមជាតិដឹកនាំនិងគ្រប់គ្រងដោយប្រកាន់ភ្ជាប់ខ្ជួនតាមបែបលទ្ធិប្រជាធិបតេយ្យសេរីហើយរាល់ការសម្រេចចិត្តត្រូវអនុម័តដោយសម្លេងភាគច្រើនគណៈបកផ្នែករូបរួមជាតិដាក់បេក្ខជនឈរឈ្មោះបោះឆ្នោតដែលមានគុណសម្បត្តិចរិយាធម៌សីលធម៌ស្មោះត្រង់ស្រឡាញ់យុត្តិធម៌មានភាពស្អាតស្អំមានភាពស្មោះត្រង់ចំពោះជាតិនិងប្រជាពលរដ្ឋយកចិត្តទុកដាក់ចេះជួយទុកធុរៈបងប្អូននៅពេលជួបគ្រោះអាសន្នដោយគ្មានការរើសអើងចំពោះនានាការនយោបាយគណៈបកផ្នែករូបរួមជាតិមិនយកនានាការនៃការដឹកនាំឬគណៈបកនយោបាយណាមួយមកធ្វើជាសត្រូវឬឆ្លោះប្រកែកខ្មែរគ្នាឯងឡើយគណៈបកខ្មែររួមរួមជាតិមានឆន្ទៈខ្ពស់ក្នុងការបង្រួបបង្រួមជាតិខ្មែរគិតអំពីខ្មែរដូចគ្នាគណៈបកខ្មែររួមរួមជាតិយកចិត្តទុកដាក់ចំពោះទុកលំបាកនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដោយខិតខំរកដំណោះស្រាយដ៏មានប្រសិទ្ធភាពជៀសវាងមិនសន្យាខ្ជលនឹងប្រើប្រាស់នយោបាយប្រជាពិធដ្ឋគណៈបកផ្នែករូបរួមជាតិមិនមែនជាគណៈបកដែលបង្កើតឡើងដើម្បីបំបីសម្លេងគ្រប់គ្រងរបស់គណៈបកណាមួយឡើយជាពិសេសគោលជំហររបស់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបកផ្នែករូបរួមជាតិជាអ្នកដឹកនាំដែលតែងតែស្រឡាញ់ជាតិប្រជាពលរដ្ឋនិងបានធ្វើការគិតគូរច្បាស់លាស់មុនពេលធ្វើការសម្រេចចិត្តដៃមេឡៃថ្ងៃយើងជួបគ្នាបងអូននឹងនីសប្បាយអើងកងហើយមានបងដល់ត្រៃពីរឿងកន្លងប្រស្រីអូនបងលែងទុកទៀតហើយគុណបំណាច់ក្រុមអ្នកតស៊ូប្រយុទ្ធបដាច់តមានអ្វីស្មើឡើយគុណជួយអើយខ្មែរបានសុខសានហើយឆ្លងផុតពីត្រាយគ្រោះអាទន្ទ្រានវត្តដងមេឡាយជាដែនខ្មែរថៃប្រជជនកាពីញាក្ដីសង្ឃឹមជួនជៀនខែមរាមិនអោយជាណាយីបានឡើយឡាយបៃលិនខ្ញុំសានស្រណោះខ្ញុំឃ្លាតសិនចង់តែចិត្តនៅចាំមកយន់ហងតទៀតបងរីដៃតាំថាអោយអូនចាំបងនៅវិលវិញThank you.
ុទ្ធជនកាពីញាក្តីសង្ឃឹមជួនជៀនខែមរាមិនអោយជៀនណាយីបានឡើយឡៃបៃលិនខ្ញុំសែនស្រណោះខ្ញុំឃ្លាតសិនចង់តែចិត្តនៅចាំអើយយន់ហោតទៀបបងរីដៃតាំថាអោយអូនចាំបងនៅវិលវិញជីវជនកម្ពុជាពុទ្ធិមកកាននាំដល់ត្រៃសង្សាររីក្រប្រានបានសង្ឃុំទុក្ខាគ្រប់គ្នាមានគ្នាសង្ឃុំសក្ដំដំនេះតើជាប្រែស្រូចញឹមខ្ញុំជានិស្សិតមួយរូបខ្ញុំមានក្តីស្រមៃមួយនៅពេលដែលខ្ញុំបានបញ្ចប់ការសិក្សានៅឯសាកលវិទ្យាល័យខ្ញុំចង់បាននៅការងារល្អនិងទទួលបានប្រាក់ចំណូលសមរម្យស្របតាមទីផ្សារបច្ចុប្បន្នក៏ប៉ុន្តែខ្ញុំមើលឃើញថាយុវជនមួយចំនួនធំមិនបានសម្រេចនៅក្តីស្រមៃរបស់ពួកគាត់ទេថែមទាំងពួកគាត់សម្រេចចិត្តធ្វើការចំណាក់ស្រុកទៅបរទេសដោយសារប្រទេសកម្ពុជាពិបាកស្វែងរកការងារនឹងទទួលបានប្រាក់ចំណូលទៀតបោះឆ្នោតជួនគណៈបកយុវជនកម្ពុជាបោះឆ្នោតសង្គ្រោះខ្លួនឯងក្រោយពីគណៈបកយុវជនកម្ពុជាទទួលបានសម្លេងគាំទ្រនិងមានអាសនៈក្នុងព្រឹទ្ធសភាឬរដ្ឋសភាជាតិគណៈបកយុវជនកម្ពុជានឹងស្នើឲ្យមានច្បាប់លើកលែងពន្ធនាំចេញដល់ក្រុមហ៊ុនវិនិយោគក្នុងនិងក្រៅប្រទេសដើម្បីបង្កើនការងារដល់យុវជននិងប្រជាពលរដ្ឋក្នុងការទប់ស្កាត់ធ្វើចំណាក់ស្រុករបស់បងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសផ្ដល់ប្រាក់ខែដល់បុគ្គលិកគ្រប់ប្រភេទយ៉ាងតិចបំផុត350ដុល្លារក្នុងមួយខែចំពោះយុវជននិងប្រជាពលរដ្ឋមានជំនាញច្បាស់លាស់
យើងខ្ញុំជាថ្នាក់ដឹកនាំគណៈបកយុវជនកម្ពុជានឹងស្នើឲ្យធ្វើច្បាប់បង្កើតកញ្ចប់ថវិកាដើម្បីផ្ដល់ប្រាក់កម្ចីដល់ពួកគាត់ដោយមិនយកការប្រាក់ក្នុងការបង្កើនមុខរបរដោយផ្ទាល់ខ្លួនរបស់ពួកគាត់គណៈបកយុវជនកម្ពុជាគឺជាក្តីសង្ឃឹមរបស់យុវជននិងប្រជាពលរដ្ឋខ្មែរគ្រប់រូបបោះឆ្នោតជុំគណៈបកយុវជនកម្ពុជាបោះឆ្នោតសង្គ្រោះខ្លួនឯងសម្រាប់គណៈបកយុវជនកម្ពុជាយើងគឺយើងយកចិត្តទុកដាក់បំផុតចំពោះកសិផលខ្មែរជាពិសេសគឺដំឡៃនៅទីផ្សារហើយយើងក៏បានដាក់ចេញជាគោលនយោបាយអតិភិបនៅក្នុងគោលនយោបាយ5ចំណុចនៃចំណុចទី2ផងដែរហើយយើងធ្វើឲ្យស្របទៅតាមនៅច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងគឺថារដ្ឋក៏ដូចជាគណៈបកណាក៏ដោយឲ្យតែឈ្នះឆ្នោតទៅក្នុងប្រទេសត្រូវតែសម្រួលនៅផលិតផលកសិកម្មកម្មជួនប្រជាកសិករខ្មែរជាពិសេសគឺរដ្ឋតម្លៃនៅទីផ្សារឲ្យបានសមរម្យភាសាសមរម្យនោះមានន័យថាមិនមែនតែលក់ចេញបានតម្លៃលុយចូលផ្ទះឲ្យថាសមរម្យទេមានន័យថាគឺយើងគិតតាំងពីការចំណាយនិងចំណេញទៅដល់បងប្អូនកសិករចំពោះគោលនយោបាយគណៈបកយុវជនកម្ពុជាយើងសម្រាប់ផលិតផលកសិកម្មយើងមើលទៅមិនមែនតែមួយជ្រុងនៃការដាំដុះរបស់បងប្អូនកសិករទេគឺយើងមើលទៅការនាំចេញគឺថាទីផ្សារនិងតម្លៃចំពោះតម្លៃយើងមិនអាចវិនិច្ឆ័យនៅការលក់បានលុយហើយយើងហៅថាមានតម្លៃដែរទេគឺយើងវិនិច្ឆ័យទៅលើការលក់ហើយបានថវិកាជូនប្រជាកសិករហើយឲ្យមានតម្លៃចំណេញនៅពេលអ្វីដែលកសិករគាត់ចំណាយទៅលើផលិតផលកសិកម្មនឹងអញ្ចឹងមើលការនាំចេញរបស់ផលិតផលកសិកម្មទៅក្រៅប្រទេសឲ្យមានកូតាខ្ពស់ដើម្បីជាការធានានៅបច្ចុប្បន្នស្រុកខ្មែរបើនិយាយរឿងអំណោយផលដីវិញជីជាតិដែលសង្ឃាមមិនបាច់ប្រើនៅឱសថជំនួយឬក៏ជីជំនួយដំណាំទេក៏អាចដាំបានដែរអញ្ចឹងការដាំដុះនៅក្នុងប្រទេសកម្ពុជាយើងទទួលយកបាន 70-80% ប៉ុន្តែអ្វីដែលអកុសលនោះគឺការលក់ចេញនៅផលិតផលកសិកម្មតែម្ដងដាំបានហើយលក់អត់ចេញលក់ចេញហើយតម្លៃក្រោមទីផ្សារមិនអាចគុតគុំទៅលើការចំណាយរបស់បងប្អូនបានអានេះជាបញ្ហាចំពងដែលធំសម្រាប់ប្រជាប្រដ្ឋខ្មែរបច្ចុប្បន្នជាពិសេសគឺបងប្អូនកសិករខ្លះទៀតមានដីស្រែហើយបោះបង់ដីស្រែចោលទៅធ្វើការខ្ញុំគេនៅបរទេសនេះជាបញ្ហាដែលលក់ផលិតផលអត់ចេញអញ្ចឹងគោលនយោបាយគណៈបកយុវជនកម្ពុជាយើងគឺទី1គឺយើងមើលកូតាការនាំចេញទៅក្រៅប្រទេសទី2គឺយើងមើលការនាំចូលពីបរទេសចូលក្នុងស្រុកបើសិនជាការនាំចូលហូរច្រើនពេកធ្វើឲ្យតម្លៃក្នុងស្រុកចោលនៅពេលដែលផលិតផលកសិកម្មចោលក្នុងស្រុកតម្លៃគឺធ្លាក់ចុះដល់ស្វ័យប្រវត្តិអញ្ចឹងយើងមើលលទ្ធភាព2នឹងទី1គឺយើងពិនិត្យមើលការនាំចេញឲ្យមានកូតាទៅអឺរ៉ុបឬក៏ទៅប្រទេសណាដែលផ្គត់ផ្គង់វត្ថុធាតុដើមផ្ទាល់របស់កសិផលកសិកម្មទី2គឺយើងពិនិត្យការនាំចូលបើកណ្ដាលទៅហៀច្រើនពេកចូលមកអាផលិតផលនៅក្នុងស្រុកនោះវាធ្លាក់តម្លៃតែម្ដងដរិចតែម្ដងបាទចាអរគុណចាបោះឆ្នោតជួនគណៈបកយុវជនកម្ពុជាបោះឆ្នោតសង្គ្រោះខ្លួនឯងWe'll be right back.
ដើម្បីលុបបំបាត់អំពើអសន្តិសុខខាងលើនេះគណៈបកយុវជនកម្ពុជាមាន3វិធានទី1រឹតបន្តឹងអ្នកកាន់កំភ្លើងគ្រប់ប្រភេទទាំងជនស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធយើងនឹងកំណត់អត្តសញ្ញាណអ្នកប្រើប្រាស់អាវុធរួមទាំងកំណត់ឋានន្តរស័ក្តិកងកម្លាំងប្រដាប់អាវុធដើម្បីទទួលបាននូវការកាន់អាវុធដើម្បីការពារសន្តិសុខមាតុភូមិជាតិយើងមិនបណ្ដោយឲ្យជនស៊ីវិលឬក៏កងកម្លាំងក្រៅឋានន្តរស័ក្តិកាន់អាវុធនោះឡើយវាជាហេតុធ្វើឲ្យពួកទាំងនោះប្រើប្រាស់អាវុធដោយសេរីវាធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខរបស់បងប្អូនជនរួមជាតិបោះឆ្នោតជួនគណៈបកយុវជនកម្ពុជាបោះឆ្នោតសង្គ្រោះខ្លួនឯងវិធានទី2ក្រោយពីគណៈបកយុវជនកម្ពុជាទទួលបានសម្លេងគាំទ្រដែលមានអសនៈនៅក្នុងព្រឹទ្ធសភាយើងនឹងស្នើឲ្យមានការបង្កើតច្បាប់បន្ថែមកងកម្លាំងប្រដាប់អាវុធដើម្បីការពារសន្តិសុខជូនបងប្អូនជនរួមជាតិគ្រប់24ម៉ោងបើសិនជាយើងមិនរឹតបន្តឹងសន្តិសុខនៅក្នុងទីប្រជុំជនឬក៏ដាច់ស្រយាលនោះទេអំពើឆក់ប្លន់និងរិចដុះដាលស្គុះស្គាយដោយផ្សិតអញ្ចឹងដែរអំពើឆក់ប្លន់កាន់តែកើតមានច្រើនអសន្តិសុខសវត្ថិភាពរបស់បងប្អូនក៏មានហានិភ័យខ្ពស់បងប្អូនអាជីវករបងប្អូនប្រជាពលរដ្ឋនឹងមិនអាចរស់នៅក្នុងសុបិនល្អបាននោះឡើយដូច្នេះគណៈបកយុវជនកម្ពុជាមានខ្ញុំព្រះករុណាខ្ញុំពេជ្រស្រស់ជាប្រធាននឹងធ្វើការអស់លទ្ធភាពដើម្បីបង្កើតនៅគណៈកម្មការចម្រុះក្នុងការការពារសុខសុវត្ថិភាពជូនបងប្អូនជនរួមជាតិគ្រប់24ម៉ោងពីព្រោះថាអំពើឆក់ប្លន់បច្ចុប្បន្ននេះកំពុងតែវាយលុកក្នុងសង្គមជាតិខ្មែរដោយហេតុមើលឃើញថាមានជនមួយក្រុមកំពុងតែបង្កអសន្តិសុខខណៈនោះបងប្អូនជនរួមជាតិបងប្អូនអាជីវករមិនអាចរស់ក្នុងសុបិនល្អបាននោះឡើយយើងនឹងបដិញ្ញាដើម្បីការពារសុខសុវត្ថិភាពជូនបងប្អូនជនរួមជាតិតាមរយៈសម្លេងរបស់យើងដែលទទួលបានការគាំទ្រពីបងប្អូនជនរួមជាតិក្នុងការការពារដើម្បីឲ្យបងប្អូនជនរួមជាតិគេងលក់ស្កប់ស្កល់ក្នុងពេលរាត្រីជាពិសេសដើម្បីការពារអាយុជីវិតព្រមទាំងការពារទ្រព្យសម្បត្តិជូនបងប្អូនជនរួមជាតិផងដែរបោះឆ្នោតជូនគណៈបកយុវជនកម្ពុជាបោះឆ្នោតសង្គ្រោះខ្លួនឯងវិធាន3ក្រោយពីគណៈបកយុវជនកម្ពុជាទទួលបានសម្លេងគាំទ្រមានអសនៈនៅក្នុងព្រឹទ្ធសភាជាតិយើងនឹងស្នើឲ្យមានការបង្កើតគណៈកម្មការចម្រុះពលគឺកម្លាំងចម្រុះដើម្បីធ្វើកិច្ចការងាររុករើសម្បុកគ្រឿងញៀនយើងបដិញ្ញាលុបបំបាត់នៅសម្បុកគ្រឿងញៀនគ្រប់ប្រភេទដើម្បីទប់ស្កាត់ការធ្វើចលនាអសន្តិសុខនៅក្នុងសង្គមពលគឺការកាត់បន្ថយអំពើឆក់ប្លន់តាមរយៈការលុបបំបាត់នៅសម្បុកគ្រឿងញៀនគ្រប់ប្រភេទហើយយើងនឹងស្នើឲ្យមានច្បាប់បន្ថែមទោសចំពោះអ្នកប្រព្រឹត្តនិងអ្នកជួញដូរគ្រឿងញៀនជាពិសេសយើងនឹងរុករើអ្នកនៅវិក្រោយខ្នងទោះបីអ្នកនោះមានឋានន្តរស័ក្តិឬក៏បុណ្យស័ក្តិប្រពន្ធណាក៏ដោយត្រូវតែមកទទួលទោសនៅក្នុងច្បាប់ជាធរមានឲ្យដាច់ខាតធ្វើកិច្ចការមិនយោគយល់មិនយល់ញាតដើម្បីការពារសុខសុវត្ថិភាពការពារទ្រព្យសម្បត្តិជាតិនិងការពារទ្រព្យសម្បត្តិបងប្អូនជនជាតិផងដែរគណៈបកយុវជនកម្ពុជាបដិញ្ញាការពារជូនបងប្អូនជនជាតិឲ្យខានតើបានទាំងអស់នេះគឺជាការបដិញ្ញាក៏ដូចជាគោលនយោបាយដ៏មឹងម៉ាត់របស់គណៈបកយុវជនកម្ពុជាយើងខ្ញុំសូមបងប្អូនជនជាតិអង្គបោះឆ្នោតមេត្តាបោះគាំទ្រគណៈបកយុវជនកម្ពុជាដើម្បីជាប្រយោជន៍ជាតិនិងប្រយោជន៍របស់បងប្អូនផងដែរបោះឆ្នោតជូនគណៈបកយុវជនកម្ពុជាបោះឆ្នោតសង្គ្រោះខ្លួនឯងThank you.
ម្ពុជានាំប្រទេសទៅមុខកាន់នាំដល់ត្រៃសង្សាររីកប្រានបានសង្ឃុំទុក្ខាគ្រប់គ្នាមានក្តីសង្ឃឹមសក្ដំដំនេះតែជាប្រែស្រួលញឹមកាណាបាំងយុវជនកម្ពុជាមានឆន្ទៈខ្លាំងយើងរួមគ្នាការពារទឹកដីប្រប្រឹមមិនឲ្យជាតិក្រៅមកបន្លំពេញទៀនមើលតាមចិត្តចង់យើងសូក្រាញមិនឲ្យបាត់បង់ទឹកដីជាតិយើងគោលការណ៍សំខាន់សំខាន់នៃកម្មវិធីនយោបាយរបស់គណបកប្រជាជនកម្ពុជាសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រតិសភានីតិកាលទី4គណបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ដែលមានប្រភពពីចលនាតស៊ូរបស់ប្រជាជនកម្ពុជាប្រឆាំងអាណានិគមបារាំងដើម្បីឯករាជ្យជាតិចាប់តាំងពីថ្ងៃបដិសន្ធិមកគណៈបកប្រជាជនកម្ពុជាបានប្រកាន់ខ្ជាប់នូវគោលបំណងនិងឧត្តមគតិរបស់ខ្លួនគឺផ្សារភ្ជាប់រួមសុខរួមទុក្ខជាមួយប្រជាជនហ៊ានធ្វើពលិកម្មឥតរញរាដើម្បីកសាងប្រទេសកម្ពុជាមួយឯករាជ្យសន្តិភាពសេរីភាពអព្យាក្រឹតប្រជាធិបតេយ្យនិងវឌ្ឍនភាពគណៈបកប្រជាជនកម្ពុជាគឺជាកម្លាំងនយោបាយតែមួយគត់ដែលបានក្រោកឈរតស៊ូដឹកនាំប្រជាជនប្រយុទ្ធផ្ដួលរំលំរបបប្រល័យពូជសាសន៍ដោយយងខ្នងរហូតទទួលបានមហាជ័យជំនះជាប្រវត្តិសាស្ត្រនាថ្ងៃទី7ខែមករាឆ្នាំ1979ដែលធ្វើឲ្យប្រជាជាតិខ្មែរបានរស់ឡើងវិញទទួលបានសិទ្ធិសេរីភាពពេញលេញឋិតថេរគង់វង្សនិងមានការអភិវឌ្ឍរីកចម្រើនមកដល់បច្ចុប្បន្នប្រជាជនកម្ពុជាកំពុងរស់នៅយ៉ាងសុខសាន្តក្រោមពន្លឺនៃសន្តិភាពដែលគ្របដណ្ដប់គ្រប់ទិសទីនៃមាតុភូមិហើយកំពុងខិតខំអស់ពីកម្លាំងកាយកម្លាំងចិត្តដើម្បីអភិវឌ្ឍមាតុភូមិឲ្យក្លាយជាអរិយប្រទេសមួយក្នុងតំបន់និងគ្មានការកើតមានជាថ្មីទៀតនៅគ្រោះមហន្តរាយដូចពីអតីតកាលដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងនីតិរដ្ឋគណៈបកប្រជាជនកម្ពុជាបានចូលរួមបង្កើតប្រសិទ្ធិឡើងវិញព្រមទាំងបានដឹកនាំនិងអភិវឌ្ឍស្ថាប័ននេះអស់រយៈពេល3នីតិកាលកន្លងមកឲ្យមានអត្តសញ្ញាណច្បាស់លាស់ជាតំណាងឲ្យក្រុមប្រឹក្សាឃុំសង្កាត់តាមភូមិភាគទាំង8ទូទាំងប្រទេសនិងតំណាងឲ្យប្រជាជាតិខ្មែរទាំងមូលទន្ទឹមនេះប្រសិទ្ធិបានដាស់តួនាទីប្រកបដោយកិត្តិនាមនិងសក្តានុពលរបស់ជាតិនៅក្នុងក្របខ័ណ្ឌតំបន់និងពិភពលោកគោលការណ៍ចម្បងរបស់គណៈបកសម្រាប់នីតិកាលទី4នៃប្រតិសភា1គណៈបកប្រជាជនកម្ពុជាការពារឯករាជ្យអធិបតេយ្យបរណភាពទឹកដីសន្តិភាពស្ថិរភាពនយោបាយការពាររដ្ឋធម្មនុញ្ញរបបរាជានិយមការបង្រួបបង្រួមជាតិសាមគ្គីជាតិរឹងមាំនិងការពាររងសមិទ្ធផលដល់ថ្លៃថ្លានៃសង្គមជាតិឲ្យឋិតថេរគង់វង្សដើម្បីលើកកម្ពស់កិត្តិយសនិងកិត្យានុភាពជាតិ2គណៈបកប្រជាជនកម្ពុជា
ង្រឹងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងនីតិរដ្ឋឲ្យចាក់គ្រឹះកាន់តែជ្រៅនិងរឹងមាំចាប់ពីមូលដ្ឋានលើកកម្ពស់ការគោរពច្បាប់និងយុត្តិធម៌សង្គមដើម្បីធានានូវសមធម៌សង្គមការគោរពសិទ្ធិសេរីភាពនិងសេចក្តីថ្លៃថ្នូររបស់មនុស្សសម្រាប់ប្រជាជនគ្រប់រូប3គណៈបកប្រជាជនកម្ពុជាខិតខំអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនលើគ្រប់វិស័យទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីធ្វើឲ្យជីវភាពរបស់ប្រជាជនកាន់តែប្រសើរឡើងរស់នៅប្រកបដោយសុភមង្គលសុខដុមរមនាទាំងក្នុងគ្រួសារក្នុងសហគមន៍និងក្នុងសង្គមជាតិទាំងមូលគោលការណ៍សំខាន់នៃកម្មវិធីនយោបាយរបស់គណៈបក1គណៈបកប្រជាជនកម្ពុជាលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកការគោរពសិទ្ធិនិងសេរីភាពគ្រប់យ៉ាងរបស់ពលរដ្ឋទន្ទឹមនឹងការគោរពច្បាប់ដោយមើងម៉ាត់សំដៅធ្វើឲ្យតម្លៃពិតនៃប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងនីតិរដ្ឋចាក់គ្រឹះរឹងមាំនៅក្នុងសង្គមកម្ពុជាពង្រឹងខឿនការពារជាតិនិងខឿនសន្តិសុខជាតិធានាការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីការពារសន្តិភាពព្រមទាំងធានាស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់និងសវត្ថិភាពសង្គមឲ្យបានរឹងមាំ2រាជរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាលើកកម្ពស់វប្បធម៌នៃការសន្តិនិននិងសហប្រតិបត្តិការក្នុងភាពជាដៃគូក្នុងនយោបាយក្នុងនិងក្រៅប្រទេសដោយប្រកាន់ខ្ជាប់នយោបាយការបរទេសអព្យាក្រឹតមិនចូលបកសម្ព័ន្ធនិងសន្តិសហវិជ្ជមានខិតខំកសាងពង្រឹងនិងពង្រីកទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អប្រសើរជាមួយបណ្ដាប្រទេសក្នុងតំបន់និងពិភពលោកអង្គការអន្តរជាតិដៃគូអភិវឌ្ឍន៍និងជាមួយគ្រប់ភាគីទាំងអស់តាមគោលការណ៍គោរពគ្នាទៅវិញទៅមកស្មារតីស្មារតីជំរុញការដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងឲ្យបានចប់សព្វគ្រប់និងប្រែក្លាយតំបន់ព្រំដែនទាំងមូលទៅជាតំបន់សន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍន៍3គណៈបកប្រជាជនកម្ពុជាខិតខំសម្រេចកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរង្វង់ 7% ក្នុងមួយឆ្នាំក្នុងលក្ខខណ្ឌអតិផរណាស្ថិតក្នុងកម្រិតទាបអាចគ្រប់គ្រងបាននិងអត្រាប្តូរប្រាក់មានស្ថេរភាពដើម្បីឈានទៅសម្រេចចក្ខុវិស័យជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ធ្វើទំនើបកម្មកសិកម្មកសិឧស្សាហកម្មប្រព័ន្ធស្រោចស្រពឲ្យរីកចម្រើនដោយចីរភាពដើម្បីឲ្យផ្នែកនេះក្លាយជាសសរស្តម្ភដ៏រឹងមាំមួយផ្សារភ្ជាប់ជាមួយតម្រូវការទីផ្សារក្នុងប្រទេសនិងទីផ្សារពិភពលោកក្នុងការទ្រទ្រង់កំណើនសេដ្ឋកិច្ចជាតិហើយរួមចំណែកលើកកម្ពស់បរិស្ថានការគ្រប់គ្រងធនធានធម្មជាតិដីព្រៃឈើទឹកនិងជលផលអភិវឌ្ឍវិស័យឧស្សាហកម្មសិប្បកម្មនិងសហគ្រាសធុនតូចនិងមធ្យមដែលជាអាទិភាពដ៏សំខាន់នៃយុទ្ធសាស្ត្រកំណើនការលើកកម្ពស់ជីវភាពប្រជាជននិងការជំរុញពិពិធកម្មសេដ្ឋកិច្ចបង្កើតកម្រងឧស្សាហកម្មនិងសួនឧស្សាហកម្មធំធំសម្ដៅអភិវឌ្ឍតំបន់ទាំងនោះឲ្យឈានដល់កម្រិតស្តង់ដារលើគ្រប់ទិដ្ឋភាពពង្រឹងគោលនយោបាយផ្ដល់ការគាំទ្របច្ចេកទេសនិងហិរញ្ញវត្ថុព្រមទាំងយន្តការនានាដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមពង្រឹងការសម្រួលពាណិជ្ជកម្មសម្ដៅបង្កើនភាពប្រកួតប្រជែងរបស់កម្ពុជាជំរុញការធ្វើពិពិធកម្មទីផ្សារនាំចេញនិងបង្កើនការធ្វើសមាហរណកម្មក្នុងក្របខ័ណ្ឌពាណិជ្ជកម្មសេរីសំខាន់ៗ
ក្នុងតំបន់និងពិភពលោកគណបកប្រជាជនកម្ពុជាបង្កើនការវិនិយោគលើការស្ដារកសាងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍និងដឹកជញ្ជូនដើម្បីផ្ដល់សេវាដឹកជញ្ជូនតាមប្រព័ន្ធគមនាគមន៍ពហុប្រភេទដែលតភ្ជាប់រវាងគ្រប់តំបន់នៅទូទាំងប្រទេសជាមួយប្រទេសជិតខាងក្នុងតំបន់និងពិភពលោកដោយភាពងាយស្រួលស្ថេរភាពប្រសិទ្ធភាពសុវត្ថិភាពនិងមានតម្លៃទាបបន្តប្រែក្លាយផ្លូវនៅជនបទឲ្យទៅជាផ្លូវក្រាលកៅស៊ូហើយនៅតំបន់ភូមិសាស្ត្រមិនអំណោយផលត្រូវកសាងផ្លូវបេតុងប្រជាជនគ្រប់រូបនៅតាមទីក្រុងនិងជនបទមានទឹកស្អាតប្រើប្រាស់នៅឆ្នាំ2025គ្រប់ភូមិទាំងអស់នៅទូទាំងប្រទេសនឹងមានបណ្ដាញអគ្គិសនីចូលដល់នៅឆ្នាំ2020និង 75% នៃគ្រួសារទាំងអស់នៅទូទាំងប្រទេសនឹងមានអគ្គិសនីប្រើប្រាស់នៅឆ្នាំ2023ក្នុងតម្លៃទាបប្រហាក់ប្រហែលគ្នាប្រជាជនទូទាំងប្រទេសនឹងមានសេវាទូរគមនាគមន៍បច្ចេកវិទ្យាព័ត៌មានប្រើប្រាស់លបឿនលឿនក្នុងតម្លៃទាបនិងប្រកបដោយគុណភាពខ្ពស់ខិតខំរក្សាចំនួនទេសចរនិងទាញផលប្រយោជន៍ពេញលេញពីវិស័យទេសចរ4គណៈបកប្រជាជនកម្ពុជាបន្តជំរុញការកែតម្រង់រដ្ឋដ៏ស៊ីជម្រៅនិងទូលំទូលាយឲ្យកាន់តែមានប្រសិទ្ធភាពរួមមានការប្រយុទ្ធប្រឆាំងអំពើពុករលួយការកែតម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌ការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់រដ្ឋបាលសាធារណៈការកែតម្រង់វិមជ្ឈការវិសហមជ្ឈការការកែតម្រង់ការគ្រប់គ្រងដីធ្លីព្រៃឈើជលផលនិងការគ្រប់គ្រងធនធានធម្មជាតិបរិស្ថានតាមអភិក្រមឆ្លោះកញ្ចក់មុជទឹកដុសក្អែលនិងព្យាបាលថែរក្សាវប្បធម៌ប្រពៃណីសាសនាភាសាជនជាតិដើមភាគតិចពង្រឹងសហគមន៍នឹងការចុះបញ្ជីដីជាសមូហភាពជូនសហគមន៍បញ្ចូលតម្រូវការរបស់ជនជាតិដើមភាគតិចទៅក្នុងផែនការអភិវឌ្ឍនិងកម្មវិធីវិនិយោគព្រមទាំងសកម្មភាពអភិវឌ្ឍនានានៅក្នុងសង្កាត់ដែលមានជនជាតិដើមភាគតិចគណៈបកប្រជាជនកម្ពុជាពង្រឹងការគ្រប់គ្រងការប្រើប្រាស់និងអភិវឌ្ឍដីធ្លីនិងសំណង់ឲ្យមានប្រសិទ្ធភាពសមភាពនិងសមធម៌បង្កើនការចុះបញ្ជីនិងផ្ដល់កម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សដើម្បីកាត់បន្ថយជាអតិបរមានៅទំនាស់ដីធ្លីបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើដីធ្លីកសិកម្មរបស់ប្រជាកសិករដែលបង្កបង្កើនផលជាលក្ខណៈគ្រួសារពង្រឹងកម្មវិធីសម្បទានដីសង្គមគិច្ចនិងកម្មវិធីជាតិក្នុងការអភិវឌ្ឍលំនៅឋានមានតម្លៃថោកសមរម្យសម្រាប់ប្រជាពលរដ្ឋដែលមានចំណូលទាបគណៈបកប្រជាជនកម្ពុជាជំរុញការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យប្រកបដោយគុណភាពនិងសមត្ថភាពមានភាពរីកចម្រើនគ្រប់ផ្នែកដោយបន្តកសាងសាលាបឋមសិក្សាឲ្យដល់ភូមិអនុវិទ្យាល័យឲ្យបានគ្រប់ឃុំវិទ្យាល័យឲ្យបានគ្រប់ស្រុកនិងគ្រឹះស្ថានឧត្តមសិក្សាឲ្យបានគ្រប់ខេត្តព្រមទាំងបន្តអនុវត្តគោលនយោបាយស្ដីពីការបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈនិងជំនាញច្បាស់លាស់គណៈបកប្រជាជនកម្ពុជាបន្តអភិវឌ្ឍវិស័យសុខាភិបាលសម្ដៅធានាឲ្យប្រជាជនគ្រប់រូបទទួលបានសេវាថែទាំសុខភាពដែលមានគុណភាពប្រសិទ្ធភាពនិងសុវត្ថិភាពនៅមណ្ឌលសុខភាពនិងមន្ទីរពេទ្យរដ្ឋប្រកបដោយសមធម៌ពិសេសសេវាដែលឥតគិតថ្លៃចំពោះប្រជាជនក្រីក្រជនងាយរងគ្រោះជនពិការជនចាស់ចរាគ្មានទីពឹងស្ត្រីមានផ្ទៃពោះនិងកុមារដោយបន្តលើកទឹកចិត្តមូលដ្ឋានឃុំសង្កាត់ឲ្យផ្ដល់បានសមត្ថភាពឲ្យបានឆាប់រហ័ស
ដើម្បីទទួលបានការពិនិត្យនិងព្យាបាលដោយឥតបង់ថ្លៃគណៈបកប្រជាជនកម្ពុជាបង្កើនការចូលរួមរបស់ស្ត្រីក្នុងវិស័យនយោបាយនិងសេដ្ឋកិច្ចព្រមទាំងយកចិត្តទុកដាក់ក្នុងការគាំពារសុខភាពមាតាពង្រឹងសេវាថែទាំកុមាររងគ្រោះនិងងាយរងគ្រោះក្នុងសហគមន៍ដើម្បីប្រែក្លាយកុមារឲ្យទៅជាកូនល្អសិស្សល្អនិងមិត្តល្អដែលជាអនាគតពលរដ្ឋល្អរបស់ជាតិគណៈបកប្រជាជនកម្ពុជាបន្តដំណាងវាវ័ន្តនិងកិត្តគូអំពីផលប្រយោជន៍ផ្សេងៗជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យស្របតាមកំណើនសេដ្ឋកិច្ចជាតិ5គណៈបកប្រជាជនកម្ពុជាបង្កើននិងរក្សាការងារជូនប្រជាជនបន្តលើកទឹកចិត្តដល់វិនិយោគទុននិងបង្កលក្ខណៈងាយស្រួលដល់ការវិនិយោគក្នុងស្រុកឲ្យបង្កើតនៅសហគ្រាសធុនតូចនិងមធ្យមឲ្យបានច្រើនបន្តគិតគូរប្រាក់ឈ្នួលអបបរមានិងអត្ថប្រយោជន៍ផ្សេងៗសម្រាប់កម្មករនិយោជិតបន្តគិតគូរអត្ថប្រយោជន៍ផ្សេងៗសម្រាប់ពលករកម្ពុជាធ្វើការនៅក្រៅប្រទេស6គណៈបកប្រជាជនកម្ពុជាជំរុញការអភិវឌ្ឍមូលដ្ឋានភូមិឃុំប្រកបដោយចីរភាពខិតខំបំពេញតម្រូវការជាមូលដ្ឋាននៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្លូវជនបទពង្រីកការផ្គត់ផ្គង់អគ្គិសនីទឹកស្អាតមណ្ឌលសុខភាពសាលារៀននិងសេវាសាធារណៈលុបបំបាត់គ្រឿងញៀនលបែងស៊ីសងគ្រប់ប្រភេទចារកម្មគោរពច្បាប់ចរាចរណ៍ធានាបាននូវសន្តិសុខសុវត្ថិភាពនិងភាពសុខដុមរមនានៅមូលដ្ឋានគណៈបកប្រជាជនកម្ពុជាខិតខំគៀកោហរញ្ញប្រទានឥតសំណងពីដៃគូអភិវឌ្ឍនានាទាំងក្នុងនិងក្រៅប្រទេសដើម្បីអភិវឌ្ឍឃុំសង្កាត់បង្កើនប្រាក់ឧបត្ថម្ភប្រចាំខែជូនក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបានដូចមន្ត្រីរាជការគណៈបកប្រជាជនកម្ពុជាបង្កើនអត្រានៃការផ្ទេរមូលនិធិឃុំសង្កាត់ប្រចាំឆ្នាំបង្កើតឲ្យមានប្រភពចំណូលផ្ទាល់នៅមូលដ្ឋានផ្ដល់កញ្ចប់ថវិកាដោយឡែកជួយគាំទ្រការអភិវឌ្ឍឃុំសង្កាត់ដាច់ស្រយាលបង្កើតមូលដ្ឋានផលិតកម្មក្នុងឃុំសង្កាត់ជំរុញការផលិតកសិផលតាមលក្ខណៈភូមិសាស្ត្រភូមិមួយផលិតផល1កម្មវិធីនយោបាយរបស់គណៈបកប្រជាជនកម្ពុជាជាបញ្ញាញាណរបស់គណៈបកទាំងមូលនិងបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាជនដើម្បីបន្តនាំកម្ពុជាឈានឆ្ពោះទៅកាន់ដំណាក់កាលរីកចម្រើនមួយថ្មីទៀតដ៏ខ្លាំងក្លារបស់ខ្លួនប្រកបដោយកិត្តិយសនិងក្តីសង្ឃឹមជឿជាក់ចំពោះអនាគតក្នុងឯករាជ្យពលរណភាពទឹកដីឯកភាពជាតិសន្តិភាពប្រជាធិបតេយ្យនិងវិបុលភាពគណៈបកប្រជាជនកម្ពុជាសូមអំពាវនាវដល់ជនរួមជាតិទាំងអស់នៅគ្រប់ទិសទីនិងគ្រប់មជ្ឈដ្ឋានសូមផ្ដល់ការគាំទ្រនិងចូលរួមអនុវត្តយ៉ាងសកម្មនៅកម្មវិធីនយោបាយនេះដើម្បីបន្តរួមគ្នាពុះពារជំនះរាល់ឧបសគ្គនិងការលំបាកទាំងឡាយក្នុងដំណើររីកចម្រើនរបស់ជាតិហើយបង្កើតឡើងនូវសមិទ្ធផលថ្មីថ្មីទៀតកាន់តែធំធេងក្នុងបុព្វហេតុកសាងអភិវឌ្ឍនិងការពារមាតុភូមិយើងសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបាយផ្កាជាសញ្ញាសម្គាល់ស្ថិតនៅលំដាប់លេខរៀងទី1លើសัญลักษณ์ឆ្នោតទូរទស្សនិកជនជាទីគោរពលោកអ្នកទើបតែបានទស្សនាការផ្សាយកម្មវិធីទូរទស្សន៍ស្មារភាពដែលផ្សព្វផ្សាយពីគោលនយោបាយរបស់គណៈបកនីមួយនេះមួយដែលចូលរួមនៅក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ឆ្នាំ2018នៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា